្វាញោមពុទ្ធបរិស័ទកាន់គិរីថ្ងៃពីទី9ខែឧសភាឆ្នាំ2017នេះកម្ពុជាដែលប្រសងទៅនឹងចោតបំផាតគុំបន្តទៅព្រះមេណាផតបុរាណភិវេនមេតាបេតាប្រមញ្ញារីដោយអនុភាពនៃបាយដែលពេញក្នុងបាតនេះគឺមេតាបេតាប្រមញ្ញមកវិចាក់ទីកថាទៀតបងអាសយ៉ាបលុយចោលហThank you.
បងចារពោវិញ្ញាណយើងពុទ្ធបរិស័ទនេះគឺជាសកម្មភាពប្រភេទតយទានដល់គេនោះមកគេនោះព្រះភិក្ខុសង្ឃអង្គព្រះសមណៃនៅក្នុងភូមិសុភមង្គលឃុំរាជាស្រុកសន្ទុកខេត្តកំពង់ធំបងតែប្រព្រឹត្តទៅនៅថ្ងៃទី5ថ្ងៃអង្គារទី9ខែកុម្ភៈឆ្នាំ2017បងបងប្អូនមានពុទ្ធបរិស័ទទាំងអស់គ្នារីករាយអនុមោទនាជាខ្លាតាមកម្លាំងសុភារឿងរួនបងក៏ដោយនេះគឺមានទាំងអង្គបច្ច័យនិងបន្លែទៀតបងងើបគេនេះទទួលទួយទុកវិញតែជាប្រយោជន៍បាននៅសិលីសើចោចម្រើនងំបងលេងដោយបានបញ្ចប់មួយផ្លូវហើយបងផ្លូវភូមិសុភមង្គលផ្លូវទី1ត្រូវបានបញ្ចប់បងពេលនេះគឺឈានមកដល់ឈានចូលទៅផ្លូវមួយទៀតបងញោមពុទ្ធបរិស័ទហើយនេះត្រូវឆ្លងកាត់វាស្រែបងផ្លូវគោផ្លូវក្របីផ្លូវមនុស្ស